បងប្អូនអាចធ្វើសាកតាមបានបងប្អូនណាចានេះពេលយើងអត់មានដាក់ម្សៅស្វិតម្សៅអីប៉ុន្តែនេះផ្សាច់បរិហិតយើងគឺអញ្ចឹងណាហើយបងប្អូនវាយមិនបាច់ដាក់ម្សៅឆាឬក៏ម្សៅអីទេបងប្អូនវាយទៅតាមខ្ញុំអញ្ចឹងមកគឺថារសជាតិបរិហិតយើងឡើងស្វិតស្វិតឲ្យទន់ណាបងប្អូនណាចាមិនមែនស្វិតឲ្យរឹងទេហើយមួយទៀតខ្លះស្វិតដែរតែស្វិតរៀងផុយៗតែនេះគឺស្វិតឆ្ងាញ់ណាបងប្អូនណាចាថ្ងៃនេះយើងមានមុខម្ហូបថ្មីមួយមុខទៀតណាគឺស្លស្ពៃក្រញ៉ាញ់ជាមួយនឹងបរិហិតត្រីឆ្លាតឥឡូវយើងមកមើលពីវិធីធ្វើទាំងអស់គ្នាហើយនឹងការវាយបរិហិតរបស់យើងថាតើធ្វើដូចម្តេចដើម្បីឲ្យបរិហិតរបស់យើងនឹងស្វិតឲ្យទន់ណាបងប្អូនណាចាមិនមែនស្វិតឲ្យរឹងទេណាឥឡូវយើងមកមើលពីវិធីធ្វើទាំងអស់គ្នាថាតើយើងធ្វើរបៀបម៉េចដើម្បីឲ្យបរិហិតយើងឆ្ងាញ់ណាសម្រាប់គ្រឿងផ្សំរបស់យើងគឺមានស្ពៃក្រញ៉ាញ់ចំនួនកន្លះគីឡូនេះគឺស្លឹកខ្ទឹមចានេះគឺជាទឹកសហើយនេះគឺជាបរិហិតត្រីឆ្លាតដែលយើងសម្រាប់យកមកវាយគ្រឿងជាមុនសិនដើម្បីយើងយកមកស្លចាហើយនៅក្នុងបរិហិតត្រីឆ្លាតនេះដែរទី1យើងមានបរិហិតត្រីចំនួន3ខាំចាហើយនេះគឺជាស្ករបន្តិចមានប៊ីចេងបន្តិចណាបងប្អូនហើយនេះគឺជាម្រេចខ្មៅបងប្អូនចាហើយនេះគឺជាទឹកសសម្រាប់យើងយកមកវាយជាមួយនឹងបរិហិតណាជាដំបូងយើងវាយបរិហិតត្រីឆ្លាតរបស់យើងសិនណាបងប្អូនណាចាចំពោះបរិហិតនេះគឺយើងមាន3ខាំនេះគឺជាអំបិលម្រេចហើយនឹងប៊ីចេងមកចាប់បងប្អូនណាចាបន្ទាប់មកគឺខ្ញុំដាក់ស្លឹកខ្ទឹមដែលយើងហាន់រួចនេះណាគឺយើងដាក់វាចូលគ្នាចឹងមកបន្ទាប់ពីយើងលាយដាក់ស្លឹកខ្ទឹមហើយយើងមកលាយទឹកសយើងណាបរិហិតនេះពេលដែលយើងវាយទៅគឺស្វិតឲ្យទន់អត់ដូចបរិហិតខ្លះគាត់វាយហើយគាត់នៅរៀងរឹងតែនេះបរិហិតនេះវាយហើយស្វិតហើយគឺទន់ទៀតណាចាំសម្រាប់គ្រឿងផ្សំរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងទេយើងអត់មានដាក់ម្សៅស្វិតម្សៅអីទេណាបងប្អូនណាចានេះគឺយើងវាយធម្មជាតិទាំងអស់ចាហើយជ្រុំជ្រុំវាអញ្ចឹងមកឲ្យវាបែកសាច់បរិហិតហើយនឹងគ្រឿងឲ្យវាចូលគ្នាសិនបន្ទាប់មកចាំយើងយកទៅវាយវាយើងញុំញុំវាសិនទៅឲ្យវាចូលជាតិអស់ណាចាបងប្អូនវាយបរិហិតតាមបែបខ្ញុំនេះគឺមានរសជាតិឆ្ងាញ់ណាហើយសម្រាប់សាច់បរិហិតវិញគឺទន់ហើយស្វិតណាមិនមែនស្វិតហើយរឹងទេណាចាពួកឯងខ្ញុំពិតទៅនឹងសហគមន៍កន្លែងគេភាគច្រើនគឺស្វិតហើយរឹងតែប្រហែលដូចខ្ញុំវាយខ្លួនឯងគឺស្វិតហើយគឺទុំណាចាយើងញុំញុំវានឹងឲ្យវាចូលជាតិគ្នាអស់មកចាបន្ទាប់ពីយើងញុំញុំវាចូលជាតិអស់ហើយគឺយើងនេះនេះយើងដាក់វាតិចតិចតឹងចឹងណាបងប្អូនណាចាកុំឲ្យយើងធ្វើខ្លាំងខ្លាំងពេកដំបូងឡើយវាអត់ទាន់ចូលជាតិទឹកអស់ពេលយើងវាយខ្លាំងពេកវាទៅខ្ទាតទឹកវិញណាចានេះខ្ញុំវាយអញ្ចឹងបងប្អូនចាពេលណារ៉ាវិញខាស់ទឹកតិចហើយយើងអាចបោករៀងខ្លាំងខ្លាំងបានណាចាអានេះវាអត់ទាន់ខាស់ទឹកអស់ទេវានៅរៀងមានជាតិទឹកតិចតិចអញ្ចឹងយើងចាញ់ញុំញុំវាឲ្យវារៀងអន់ជាតិទឹកបន្តិចណាចាហើយបានពី2-3នាទីគឺវាចាប់ផ្ដើមស្វិតម្ដងបន្តិចម្ដងហើយបន្តិចយើងអាចបោកខ្លាំងជាងនឹងបានណានៅពេលដែលវាដាច់ទឹកយើងអាចបោកឲ្យខ្លាំងជាងនឹងបាននេះនេះគឺពីថ្មីបរិហិតត្រីឆ្លាតឲ្យមានរសជាតិឆ្ងាញ់ហើយនឹងទុំណាបងប្អូនណាស្វិតឲ្យទុំមិនមែនស្វិតឲ្យរឹងទេណាចាសម្រាប់បងប្អូនដែលគាត់ចង់ប្រើដាក់ស៊ុបខ្នងទៀតក៏បានតែខ្ញុំអត់ដាក់ទេគឺខ្ញុំដាក់អំបិលហើយបិទជែងបន្តិចហើយនឹងម្រេចតែប៉ុណ្្នឹងឯងបងប្អូនគឺរសជាតិឆ្ងាញ់មែនតើនេះបងប្អូនໄວវិញចឹងមកឃើញនេះវិញស្ទឹកហ្នឹងវាដូចវាដាក់ទឹកហ្នឹងណាដាក់ទឹកយើងអាចបោកវាខ្លាំងខ្លាំងបានហើយបើហិតផលយើងហ្នឹងគឺយើងបានໄວវាស្ទឹកអស់ហើយណាបងប្អូនណាចាគឺខ្ញុំអត់ប្រើដៃច្បាច់ទេគឺខ្ញុំយកតែវែកដៃនេះយកលោវាមកធ្វើចឹងហើយយើងយកវាមកបោកណាបងប្អូនណាចាហើយយើងនឹងថាវាស្ទឹកហ្នឹងគឺនៅពេលណាគឺនៅពេលដែលសាច់ត្រីផលយើងហ្នឹងគឺវាមកចូលគ្នារលាយទៅជាសាច់មួយហើយមើលទៅថ្លាថ្លាអាហ្នឹងគឺប្រហិតយើងហ្នឹងគឺបានស្ទឹករួចរាល់ហើយចឹងណាយើងបានធ្វើបានរួចហើយចឹងណាចាឥឡូវយើងមកដាក់ទឹកបងប្អូនដាក់ទឹកដើម្បីដាំវាឲ្យពុះរួចហើយយើងច្របាច់ប្រហិតយើងចូលទៅក្នុងឆ្នាំចឹងណាបងប្អូនចាឥឡូវយើងមកមើលអស់គ្នានេះបងប្អូនឥឡូវយើងដាំទឹកឆ្នាំរបស់យើងជិតពុះអស់ហើយណាបងប្អូនចាមុននឹងយើងបងប្រហិតចូលឥឡូវទី1យើងដាក់ប៊ីចេងមកចាប់បងប្អូនចាយើងប្រើប៊ីចេងមកចាប់បន្ទាប់មកខ្ញុំប្រើជាមួយនឹងទឹកត្រីបងប្អូនណាចាចំនួន1ស្លាបព្រាបាយកន្លះចាសម្រាប់គ្រឿងផ្សំរបស់ខ្ញុំគឺខ្ញុំប្រើតែប៉ុណ្្នឹងឯងបងប្អូនចាឥឡូវយើងមកមើលការបុកបរិហិតចូលដាក់ក្នុងឆ្នាំងឲ្យយើងម្ដងបងប្អូនចាយើងឲ្យទឹកយើងរៀងពុំតិចសិន
ខ្ញុំតែស្រង់តែវិញតែដើម្បីនេះខ្ញុំថាទៀតណាបងចាអត់និយាយបានចាប់តាមពុះណាឥឡូវយើងមកមូបរហាត់ចូលណាបងណាចាយើងមកមូបរហាត់របស់យើងចូលខ្ញុំធ្វើរបៀបនេះណាបងប្អូនណាចាខ្ញុំពាក់ស្រង់ដៃហើយខ្ញុំដៃខ្ញុំជ្រក់ទឹកបន្តិចណាចាយើងមកគៀបរហាត់ចូលនេះបើសិនជាយើងអត់ពាក់ស្រង់ដៃដាក់ទឹកទេគឺមូទៅវាជាប់ជាប់ស្រង់ដៃយើងណាបងប្អូនចានេះចាយកគីយើងធ្វើចឹងរហូតដល់ប្រហែលយើងធ្វើអស់ពីចានបងប្អូនចាហើយសម្រាប់ប្រហែលនេះគឺរសជាតិឆ្ងាញ់ណាគឺអត់រឹងទេគឺស្មាត់ហើយទុំបងប្អូនអាចធ្វើតាមវិធីរបស់ខ្ញុំនេះបានណាហើយសម្រាប់ការបាយប្រហែលនេះគឺខ្ញុំអត់ប្រើជាមួយម្សៅទេបើសិនជាយើងប្រើជាមួយម្សៅទៅគឺរសជាតិវាទៅជាអាមិនចឹងរវាងផុយផុយអានោះបើយើងប្រើជាមួយនឹងម្សៅស្លឹកទៀតតែបើវាយដូចខ្ញុំអញ្ចឹងគឺដាក់តែប៉ុណ្្នឹងគឺថាសាច់ប្រហែលយើងគឺឡើងស្មាត់ហើយទុំអូបើគឺមានប្រហិតរសជាតិប្រហិតសាច់ត្រីតែម្ដងបើតែយើងដាក់ម្សៅចូលបន្តិចម្សៅឆាឬម្សៅអីចឹងដាក់ទៅវាទៅជាដូចនេះអត់ចង់ជាប្រហិតសាច់ត្រីស្លាប់ចំណាចានេះយើងតែយើងធ្វើចឹងរហូតដល់អស់ហើយសំខាន់យើងទេសឡស្បៃកញ្ញាជាមួយនឹងប្រហិតនោះគឺទូឯងនេះគឺប្រហិតហ្នឹងឯងបងប្អូនវាយបើតែយើងវាយទៅឆ្ងាញ់គឺយើងហូបសឡសុកនេះក៏ឆ្ងាញ់ទៅតាមនឹងដែរចឹងណាឥឡូវនោះគឺប្រហិតយើងគឺបានដាក់ចូលទៅក្នុងឆ្នាំងរួចរាល់អស់ហើយយើងវាយហើយយើងច្បាច់វាដាក់ចូលឆ្នាំងរួចរាល់ហើយឥឡូវយើងមកកោនេះយើងមកយកអាកពុះវាចេញហ្នឹងបងចានេះគឺប្រហិតគឺបាត់នេះវាល្អល្អមែនតើហើយវាស្អិនហ្នឹងគេដែរតែចឹងបន្តមកទៀតគឺយើងចាប់ផ្ដើមដាក់បន្លែយើងចូលនេះគឺស្បៃកញ្ញាណាចាដែរមានចំនួនកន្លះគីឡូហើយបងប្អូនតែបន្ថយគ្រឿងទៅតាមហ្នឹងណាចង់បានរសជាតិប៉ុណ្ណាគឺបងប្អូនលៃទៅតាមហ្នឹងទៅសម្រាប់ទឹកសុកហ្នឹងណាចាសម្រាប់ទឹកសឡយើងនេះបងប្អូនចាវាទៅមកទុកវាពុះហើយបងប្អូនពុះហើយស្បៃកញ្ញាយើងមានលោមម្ដងបន្តិចចឹងណាសឡរបស់យើងគឺបានពុះហើយនឹងឆ្អិនរួចរាល់អស់ហើយណាបងប្អូនណាចាហើយបងប្អូនគ្រប់រសជាតិទៅតាមចំណងចំណូលចិត្តណានេះចាគឺប្រហែលយើងគឺល្អមែនតើបងប្អូននេះបងប្អូនឃើញឡើងទុនឃើញតែខ្ញុំអត់ហ៊ានកាន់បោកឲ្យមើលវាក្តៅពេកចានេះឃើញឡើងទុនវាមិនមែនជារឹងណាមិនឃើញប្រហែលអ្នកខ្លះបបៃទៅរឹងស្មុតមែនតែវារឹងហើយវាទៅរសជាតិខ្ញុំអត់ចូលចិត្តវាអត់ឆ្ងាញ់តែបងប្អូនធ្វើតាមវិធីរបស់ខ្ញុំបងប្អូនថាត្រីមិនអញ្ចឹងគឺថាអូឆ្ងាញ់មែនតើបងប្អូនអាចផ្សាក់ធ្វើតាមបានណា